អាមួយឈ្មោះជាវចៃសិតត្រូវគាត់តៃហោងបើកឡានបុកគេងាប់6នាក់នេះចេញមុខមកដោះស្រាយភ្លាមណាហើយកុំគិតតែហែងកូនផ្កាយមួយកូនអ្នកធំហ្នឹងហើយកុំគិតតែហែងធ្វើអីតាមក្បាលវ៉ាល់របស់ហែងជីវិតគេទាំងមូលអាតៃហោងណាជីវិតគេទាំងមូលងាប់មិនងាប់ម្នាក់ទៀតងាប់6នាក់ទៅមានអាតៃហោងណាហើយមានលុយទិញឡានទំនើបជិះហើយមានលុយប្រើទូរស័ព្ទថ្លៃថ្លៃហើយមានលុយប្រើកាបូប brand brand ប៉ុន្តែចរិតហែងក៏អត់មានអត់ថ្លៃថ្នូរដូចសម្បត្តិដែលហែងមានហ្នឹងទេហើយអញឆ្ងល់ហ្នឹងនេះក្មេងអាយុទៅតែ20ឆ្នាំនេះមានដុល្លារជិះតម្លៃរាប់សែនដុល្លារហើយប្រើសាររបស់ brand brand ហើយរកស្អីគេអាយុ20ឆ្នាំហើយឲ្យត្រឹមផ្កាយមួយហ្នឹងតែខែផ្កាយមួយមួយខែប្រហែលមួយខែប្រហែលសុំសួរបន្តិចនេះតែខែផ្កាយមួយមួយខែប្រហែលដល់ថ្នាក់មានដុល្លារតម្លៃរាប់សែនជិះនេះហើយបុកគេងាប់6នាក់ហើយអត់តាន់ឃើញក្បាលហែងអើតមកដើម្បីដោះស្រាយបញ្ហានេះអញអត់យល់ហើយខ្ញុំស្នើសុំទៅដល់ក្រសួងយុត្តិធម៌សូមមេត្តាជួយរកយុត្តិធម៌ឲ្យបានត្រឹមត្រូវទៅដល់សពហើយនឹងក្រុមគ្រួសារសពជីវិតគេ6នាក់ណាចាបើសិនជាអ្នកនឹងជាគ្រួសាររបស់យើងតែយើងមានអារម្មណ៍ល្មិចណាជីវិតមនុស្សដូចគ្នាណាតម្លៃមនុស្សគឺស្មើគ្នាអ្នកមានក៏ជាមនុស្សអ្នកក្រក៏ជាមនុស្សតម្លៃគឺស្មើគ្នាអត់មានអ្នកមានឯណានៅក្រៅឃុំអ្នកក្រណាចាប់គុកអត់អញ្ចឹងណាអត់អញ្ចឹងទេបើសិនជាក្រសួងយុត្តិធម៌នឹងមិនអាចរកយុត្តិធម៌ឲ្យបានត្រឹមត្រូវទៅដល់ក្រុមគ្រួសារសពហើយនឹងសពទេសូមមេត្តានោះស្អែកឡើងរើក្រសួងយុត្តិធម៌នឹងទៅដាក់នៅឋានប្រអិនទៅរើទៅដាក់នៅឋានប្រអិនតើពួកអីអត់មានយុត្តិធម៌សម្រាប់អ្នកក្រសម្រាប់ជនរងគ្រោះរើទៅដាក់នៅឋានប្រអិនបុកគេងាប់ប្រហែលថ្ងៃណាអត់ទាន់ឃើញអាកែបាញ់ក្មេងនឹងចេញមុខមកដល់ស្រាយទេហើយវាប៉ិនរត់ម៉េះច្រែកដីច្រែករូងទៅណាចេះព្រួយដីចេះហែកដីច្រែកមេឃនេះរត់ទៅណានេះហ៎អីឯកូនអ្នកមានប្រកាយកិច្ចណាកិច្ចរត់ឃើញសោះតែបើអ្នកក្រវិញធ្វើខុសស្អីបន្តិចទេ24ម៉ោងចាប់ខ្ញុំដាក់គុកភ្លាមហ្នឹងកូនអ្នកក្រអាហ្នឹងយើងនិយាយការពិតតែហ្មងធ្វើដល់កូនអ្នកធំតំណាក់ដល់ផ្កាយមួយសំតែជាមនុស្សដែលរៀនសូត្របានចេះដឹងមានអត្តចរិតថ្លៃថ្នូរចេះគោរពចេះឲ្យតម្លៃមនុស្សជុំវិញខ្លួនណាប៉ុន្តែនេះអត់ទេគឺថោកសាហាវបកគ្រោះថ្នាក់ឲ្យគេបាត់បង់ជីវិតហើយគេចខ្លួនបាត់ហើយមួយទៀតរូបបិទនឹងឡានហ្នឹងហែងកាត់ហែងឈួតមែនណាអាមួយដែលហែងបិទនឹងឡានអាហ្នឹងមេគ្រឿងញៀនជនជាតិកឡុំបីណាអាទៅគាត់ណាអាហ្នឹងមេគ្រឿងញៀនមេបងធំណាកាត់ចាក់សម្លាប់អត់មានអាញើតដៃទេអាហ្នឹងមេគ្រឿងញៀនជនជាតិកឡុំប៊ីនេះហើយទៅហែងស្អីគេហែងឈួតមែនធ្វើដល់កូនអ្នកធំផ្កាយមួយមានស័ក្តិមានអំណាចដែរតំណងរៀនសូត្របានចាប់ថ្នាក់ទី12ក៏ឆ្នាំទី1ទី2គ្រាន់បានដែរតែហែងឡប់ឡប់មិនហែងទៅយករូបមេបងធំគ្រឿងញៀនមេចៅឆក់ប្លន់គេល្បីជុំវិញពិភពលោកទេតែបិទឡានហែងហែងឡប់មែនអាឡប់អីចាំមិនថាខ្ញុំស្នើសុំក្រសួងយុត្តិធម៌ជួយរកយុត្តិធម៌ឲ្យបានត្រឹមត្រូវដល់ក្រុមគ្រួសារសពហើយនឹងសពភ្លាមខ្ញុំសុំតែប៉ុណ្្នឹងឯងតែបើថាក្រសួងយុត្តិធម៌ខ្ញុំនិយាយម្ដងហើយម្ដងទៀតបើរកយុត្តិធម៌ឲ្យក្រុមគ្រួសារសពហើយនឹងសពមិនបានត្រឹមត្រូវមិនបានយុត្តិធម៌ទេលើកក្រសួងយុត្តិធម៌តឋានប្រអិនទៅខ្ញុំនិយាយមែនណានៅស្រុកអាមេរិកនៅខាងប៉ែកអឺរ៉ុបមិនថាអ្នកនឹងជាតារាល្បីអ្នកនឹងមានលុយរាប់ពាន់លានដុល្លារមិនក៏ដោយតាអ្នកឯងផឹកស្រាសវឹងហើយអ្នកឯងបាក់បោកទេមិនបាច់ដល់ថ្នាក់ស្លាប់ទេត្រឹមតែរបួសអ្នកឯងត្រូវបង់គេរាប់លានដុល្លារខ្ញុំប្រាប់ណារាប់លានដុល្លារខ្ញុំប្រាប់ទៅហើយគេផាកពីអ្នកឯងប្រហែលឆ្នាំឲ្យឯងបាក់បងណាគេដក license ពីអ្នកឯងតែនេះ in Cambodia នេះ only one នេះ13ហ្មងកូនអ្នកធំផឹកស្រាសវឹងបាក់ឡានបុកគេងាប់រកអ្នកបៃកគ្រូសាអត់ឃើញនេះគិតល្មិចហើយគិតល្មិចចាំថាសុំកុំឲ្យប្រជាជនអស់ជំនឿទៅលើច្បាប់បើសិនជាចង់ឲ្យប្រជាជនជឿទៅលើច្បាប់សូមមេត្តារកយុត្តិធម៌ឲ្យបានត្រឹមត្រូវអ្នកមានធ្វើខុសត្រូវតែទទួលកំហុសនៅមុខច្បាប់អ្នកគ្រាន់ធ្វើខុសត្រូវតែទទួលកំហុសនៅមុខច្បាប់អានឹងគេថាស្មារភាពអត់មានច្បាប់ប្រកាសណាឲ្យតែអ្នកគ្រាន់អនុវត្តតែមានអនុវត្តអត់មានអញ្ចឹងណាអត់អញ្ចឹងណាអត់អញ្ចឹងទេប្រយ័ត្នខ្ញុំខ្មោចចូលប្រាប់ឲ្យហើយរាល់ថ្ងៃនេះនៅស្រុកខ្មែរយើងណាខ្ញុំនិយាយមែនខ្ញុំឃើញច្រើនករណីណាស់អ្នកធំកូនអ្នកធំផឹកស្រាសវឹងឬមួយក៏បើកឡានលឿនតបុកអ្នកគ្រាន់ងាប់ច្រើនករណីណាស់ច្រើនមែនតែនត្មងហើយអ្នកមានមួយចំនួនអ្នកធំមួយចំនួនណាទៅកេងប្រវាញ់យកដីអ្នកក្រឲ្យគ្នាទឹកភ្នែកទឹកសបោហើយក៏ប្រឹងលុបលុនទៅណាហ៎លុបលុនទៅណាមិនចាច់គេរស់ផងហើយល្មិចហ្នឹងប្រឹងយកភពផែនអីម្នាក់ឯងក៏ល្មិចចាមិនចាច់គេរស់ផងណាហើយងាប់ទៅល្មិចហ្នឹងប្រឹងឲ្យគេហ្នឹងកាត់សាប់ខ្លួនឯងប្រប៉ិនមេដៃប្រប៉ិនមេជើងដើរកប់កន្លែងនេះបន្តិចនោះបន្តិចមែនបានជាប្រឹងលុបលុនម៉េចហ៎ងាប់ទៅណែយ៉ាងច្រើនបំផុតដី2ម៉ែត្រ4ជ្រុងឯងកប់ខ្មាច់ខ្លួនឯងណាអញ្ចឹងអាសម្បត្តិទាំងអស់ហ្នឹងអាលុយដែលយើងលុបលុនដែលយើងកេងប្រវាញ់គេទៅប្រហែលដែលយើងឆក់ប្លន់គេទៅប្រហែលហ្នឹងដែលយើងបោកប្រាស់គេទៅប្រហែលហ្នឹងគឺយកទៅបានទេកើតមកគឺមានតែរូបកាយទេខ្ញុំផ្ដាំប្រាប់អ្នកមានមួយចំនួនប៉ុណ្ណឹងកើតមកគឺមានតែរូបកាយមានតែជីវិតទេទៅវិញសំបីតែជីវិតហើយនឹងរូបកាយយកទៅមិនបានតែទៀតណាបានតែបាបហើយនឹងបនទេអញ្ចឹងចាច់គេរស់ផងកុំលុបលុនពេកកុំលុបលុនពេកអ្នកខ្លះប្រឹងខ្លាញ់ព្រៃឈើប្រយ័ត្នងាប់ទៅណែកាត់ជាមនុស្សកាត់ជាអ្នកតាដែលយាមតាមព្រៃឈើនឹងរាប់ពាន់រាប់សែនជាតិទៅកុំប្រឹងលុបលុនពេកណាចែកសត្វរស់ផងចែកមនុស្សគេរស់ផងឲ្យដើមឈើវារស់ទៅវាទៅកុំលុបលុនពេកតាន់អត់ឲ្យរស់ទៅវាទៅឲ្យសត្វទាំងឡាយទាំងពួងវាបានរស់ផងឲ្យអ្នកស្រែអ្នកក្រអ្នកលហេមលហាមគ្នាបានបេះផ្លែឈើព្រៃមើមឈើមើមអីយកមកលក់ចិញ្ចឹមជីវិតផងកុំលុបលុនរស់តែឯងពេកអីចង់ថារឿងសង្គមខ្មែរមួយមកចង់និយាយទេព្រោះខ្ញុំមកឆ្កែខ្ញុំឃើញប៉ុណ្ណឹងខ្ញុំថាប៉ុណ្ណឹងបើឃើញរឿងអយុត្តិធម៌ខ្ញុំថារឿងវាល្អល្មិចហើយល្អមិនវាមិនត្រូវហើយរងថ្ងៃនេះនិយាយមែនវិស័យអប់រំផ្សេងផ្សេងនៅក្នុងសង្គមខ្មែរក៏នៅមានកម្រិតខ្លាំងណាស់រងថ្ងៃឃើញតែផ្សាយស្រាបៀផ្លាកស្រាបៀសង្គមកន្លែងណាក្មេងអាយុ3 4 10តនេះផឹកស្រាសវឹងបោះម៉ូតូបើកបរនេះគូថ្នាក់ចរាចរណ៍រាល់ថ្ងៃដោយសារតែគ្រឿងសវឹងណាវិស័យអប់រំទូទៅគឺនៅមានកម្រិតខ្លាំងមិនចាំនិយាយច្រើនអ្នកដាតាណាក៏ឃើញថងសម្រាមយីត្រង់នេះថងសម្រាមពេលខ្លះខ្ញុំជួលក្មេងៗអត់អើរើអ្នកខ្លះក៏ថាខ្ញុំឈួតទៀតថាខ្ញុំឈួតតែគេមិនដឹងថងសម្រាមបពុកកំប៉ុងថងផ្លាស្ទិកទៅវាប៉ះពាល់ដល់បរិស្ថានប៉ះពាល់ដល់ជីវិតមនុស្សសត្វប៉ុណ្ណាទេរាល់ថ្ងៃនេះអត់ដឹងទេណាដោយសារតែវិស័យអប់រំនៅមានកម្រិតខ្លាំងអូខ្ញុំហត់នឿយណាស់ពេលយើងនិយាយយើងមកអាក្រក់សាក់ខ្ទើយមកឆ្ងាខ្ទើយមកអាក្រក់ជួយបើឃើញអាក្រក់យើងនិយាយថាល្អមិនកើត អញខ្ញុំនិយាយថាល្អមិនកើតមនុស្សអត់ចេះវាយក៏ចេះសម្ដែងគឺប៉ុណ្ណាខ្ញុំថាប៉ុណ្ណឹងទទួលយកការរិះគន់របស់មហាជនហើយកែលម្អចំណុចខ្វះខាតរបស់ខ្លួនឯងខ្លះទៅអ្នកមួយចំនួនកុំឲ្យលក្ខណៈថាគេរិះគន់ឯងតិចមិនបានទេអូអញ្ចេះអញ្ចោះអញ្ចេះអញ្ចោះអញ្ចេះអស់បញ្ហាចោលគេហើយល្មិចហ្នឹងប្រឹងរស់នៅភពផែនដីនឹងម្នាក់ឯងមែនបើថាចង់រស់នៅម្នាក់ឯងទៀតព្រមឯងមនុស្សរស់នៅលើផែនដីច្រើនណាបើចង់រស់នៅម្នាក់ឯងនោះសំលុយបានច្រើនទៅទិញនោះភពគីនៅម្នាក់ឯងទៅទៅនៅម្នាក់ឯងទៅទៅធ្វើអីក៏ធ្វើទៅទៅទៅនៅម្នាក់ឯងតែភពផែនដីនេះគេនៅច្រើនណាចាយគេរស់ផងតោះណាអញ្ចឹងបើសិនជាយើងរស់នៅលើភពផែនដីនេះណាទទួលយកការរិះគន់របស់គេផងតោះណាកុំគិតតែចេះតែឯងឆ្លាតតែឯងពេកតោះទៅលើផែនដីនេះមានមនុស្សឆ្លាតជាច្រើនហើយនៅលើផែនដីនេះមានអ្វីៗជាច្រើនណាឲ្យយើងស្វែងយល់បន្តបន្តទៅទៀតតោះនេះអញ្ចឹងបាច់ចិត្តតលេងតិចទទួលយកការរិះគន់របស់គេផងអ្នកមួយចំនួនហ្នឹង។